នៅខេត្តបន្ទាយមានជ័យដដាលទេយើងនយោបាយអភិបាលខេត្តបានបន្តចុះពិនិត្យគម្រោងប្រព័ន្ធប្រឡាយរំដោះទឹកនិងស្ដារអាងចំនួន3កន្លែងការពីម្សិលមិញនេះអាយ៉ាមអ៊ំរិត្រីអភិបាលខេត្តបន្ទាយមានជ័យនិងមន្ត្រីជំនាញពាក់ព័ន្ធអញ្ជើញចុះពិនិត្យគម្រោងប្រឡាយរំដោះទឹកចំនួននិងអាងសពទឹកຕົកក្នុងភូមិសាសស្រុកអូជើ ចំនួន3ទីតាំងធំៗដែលក្រทรวงការងារបច្ចេកទេសកំពុងពមមានយកធ្វើសកម្មភាពការងារកសាងនៅថ្ងៃម្សិលមិញនេះហើយក្នុងការនោះអាយដាមអ៊ុំរិត្រីបានបញ្ជាក់ថាគម្រោងដែលបានកំពុងដំណើរការសាងសង់នេះការសិក្សាមានការសិក្សាយ៉ាង bmod ចត់រយៈពេលប្រមាណជាង10ឆ្នាំមកពីថ្នាក់ក្រសួងហើយក្រមការងារអន្តរក្រសួងថ្នាក់ខេត្តស្រុកខុំនិងភូមិដោយមានការចូលរួបសហការពីបងប្អូនប្រជាពលរដ្ឋ មានផលប៉ះពាល់លើគម្ពងបានដោះស្រាយផលប៉ះពាល់ឈានដល់ការដំណើរការមកទល់ថ្ងៃនេះបានលទ្ធផលជាផ្លែផ្កាបណ្ដាបណ្ដាឲ្យគម្ពងស្ដារប្រឡាយរំដោះទឹកចំនួននិងស្ដារអាងបូរានេះក្រុមការយកចិត្តទុកដាក់ពីសំណាក់ដឹកនាំរាជរដ្ឋាភិបាលដែលកាលពីអតីតមុនមកក្រុមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៅបន្តអនុវត្តចេញជារូបរាងក្នុងនីតិកាលទី7នេះ កម្មការដឹកនាំប្រកបដោយកតិបបណ្ឌិតរបស់សម្តេចសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីដើម្បីបម្រើផលប្រយោជន៍ជាច្រើនដល់ជាតិនិងប្រជាជនកាត់បន្ថយគ្រោះទឹកចំនួនដែលសារទុកទឹកប្រើប្រាស់និងបម្រើដល់វិស័យកសិកម្មជាចម្បងហើយនៅក្នុងនោះដែរបើតាមលោកយឹមបំរំប្រធានមន្ត្រីធនធានទឹកក៏បានបញ្ជាក់ឲ្យដឹងថាគម្រោង អភិបាលប្រពន្ធរាជស័កនឹងកាត់បន្ថយទឹកចំនួននៅក្នុងខែបន្ទីមានជ័យនេះមានអឺគម្រោងចំនួន3កន្លែងធំៗទី1គឺចុះជលអាងមានចំនួន3នេះគឺទី1អាងទឹកវាំងហែងទី2គឺអាងទឹកបងរនិងទី3អាងទឹកកនសែងលោកក៏បានបញ្ជាក់ឲ្យដឹងបន្ថែមថាវឌ្ឍនភាពការងារត្រឹមខែកុម្ភៈឆ្នាំ2024នេះ គំពងអនុវត្តស្រោចបាន25កំណត់សញ្ញា58%ហើយធៀបទៅនឹងទំហំការងារនៃគម្រោងដើមមូលបាទ